អញ្ចឹងការស្លាប់ជាធម្មតាយើងពិចារណាហ្នឹងថាស្លាប់មានជាធម្មតាមិនមែនយើងជាអ្នកស្លាប់ទេគឺបញ្ចខណ្ឌជាអ្នកបែកធ្លាយអាហ្នឹងយើងពិចារណាអញ្ចឹងមួយទៀតព្រះអង្គឲ្យវិលមកវិញព្រះអង្គឲ្យយើងពិចារណាថាសត្វលោកមានកម្មជារបស់ខ្លួនកម្មសកោមហិកម្មទាយាតោកម្មយោនិកម្មពន្ធុកម្មបដិសរណោយ៉ាងកម្មង្ករសាមិកល្យាណាងវាបាបកាងវាតសៈទាយាតោបវិសាមិឲ្យយើងពិចារណាថាអាត្មាអញមានកម្មជារបស់ខ្លួនមានកម្មជាទាយាទមានកម្មជាផៅពងមានកម្មជាមរតកអាត្មាអញធ្វើកម្មបែបណាទោះល្អក្តីអាក្រក់ក្តីអាត្មាអញនឹងជាអ្នកទទួលនៅមរតកនៅកម្មនោះនឹងចុងក្រោយខ្ញុំណាឲ្យយើងពិចារណាអញ្ចឹងថាសត្វលោកយើងមានកម្មជារបស់ខ្លួនទោះបីកុសលកម្មក្តីអកុសលកម្មក្តីកុសលកម្មបានដល់អំពើជាកុសលណាអំពើបុណ្យហ្នឹងយើងហៅថាបុណ្យបុណ្យហ្នឹងគឺកុសលអំពើអកុសលគឺបាបហ្នឹងអញ្ចឹងទោះបាបក្តីបុណ្យក្តីគឺសត្វលោកយើងអ្នកធ្វើយើងអ្នកទទួលសត្វលោកយើងមានកម្មជារបស់ខ្លួនសត្វលោកណាធ្វើអំពើអាក្រក់បានផលបានផលអាក្រក់ណាសំតាមហេតុផលដែលខ្លួនឯងបានធ្វើនឹងឯងมันមានយើងឯណាយើងអ្នកធ្វើគេអ្នកទទួលគេអ្នកធ្វើយើងអ្នកទទួលអត់ទេណាសត្វលោកមានកម្មជារបស់ខ្លួនបសមនមោទនីអញ្ចឹងសរុបសេចក្តីមកវិញខ្ញុំណាសរុបធម៌សេចក្តីមកវិញតាំងពីដើមរហូតមកថាចង់ឲ្យយើងមាននៅស្មារតីរឹងមាំនៅក្នុងជីវិតយើងហ្នឹងទី1ក៏បីពិចារណាការណាអភិនហបច្ចវេកណធម៌គឺការធម៌ចាស់ធម៌ឈឺធម៌ស្លាប់ប្រត់ប្រាស់សត្វលោកមានកម្មជារបស់ខ្លួនហ្នឹងមានជាធម្មតាមិនអាចកន្លងបង់ទៅបានឡើយហើយចូលឲ្យស៊ីជម្រៅជាងនឹងទីទៀតចាស់ហ្នឹងគឺមិនមែនសត្វលោកណាជាអ្នកចាស់ទេគឺបញ្ចខណ្ឌជាអ្នកចាស់ខណ្ឌជាអ្នកចាស់ខណ្ឌយើងហ្នឹងមានទឹកដីភ្លើងខ្យល់នេះមានបតវ័យអបោតេជោវាយោហ្នឹងយើងហៅថាធាតុទាំង4ហ្នឹងវាត្រុតត្រោមវាចាស់ទៅมันមានយើងឯណាចាស់ទេណាឲ្យយើងពិចារណាដល់សភាវៈធម៌ដល់បរមត្តធម៌ឈឺគ្មានសត្វលោកណាជាអ្នកឈឺទេគឺចរិយាដែលជាធម្មជាតិនឹងវាដើរក្រឹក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 វាទៅដុតវាភ្លើងចរិយានឹងជារតាចរិយានឹងដុតរូបរាងកាយនឹងឲ្យដល់នៅសក្តីត្រុតត្រោមក្រមគ្រាអញ្ចឹងឯងជាធម្មជាតិដែលវាទៅដុតរូបរាងកាយហើយចាស់ហ្នឹងក៏មិនមែនសត្វលោកណាជាអ្នកចាស់ដែរគឺខណ្ឌជាអ្នកចាស់ជាអ្នកឈឺខណ្ឌជាអ្នកឈឺជាអ្នកចាស់ជាអ្នកឈឺហោដល់នៅសក្តីស្លាប់ក៏គ្មានសត្វលោកណាដល់នៅសក្តីស្លាប់ដែរដោយបរមត្តដោយសន្មត់យើងថាអ្នកនេះជាអ្នកស្លាប់អ្នកនោះជាអ្នកស្លាប់ប៉ុន្តែដោយបរមត្តដោយបរមត្តដោយសភាវៈធម៌ពិតនឹងគឺខណ្ឌជាអ្នកបែកធ្លាយខណ្ឌជាអីជារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌដែលជាបណ្ដុំនៃបញ្ចខណ្ឌហ្នឹងវាបែកធ្លាយវិញ្ញាណហ្នឹងវាចេញទៅរូបហ្នឹងក៏ដល់នៅការស្ដោកស្ដឹងនៅភពផែនដីហ្នឹងដូចជាអង្កត់អុករកប្រយោជន៍គ្មានឡើយនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងការស្លាប់ជាធម្មតាយើងពិចារណាហ្នឹងថាស្លាប់មានជាធម្មតាមិនមែនយើងជាអ្នកស្លាប់ទេគឺបញ្ចខណ្ឌជាអ្នកបែកធ្លាយអាហ្នឹងយើងពិចារណាហើយមួយទៀតឲ្យយើងពិចារណាថាការប្រត់ប្រាស់នៅរាជចាកសត្វនិងសង្ខារទាំងអស់ហ្នឹងគឺមិនមែនយើងជាអ្នកប្រត់ប្រាស់ទេវាជាហេតុមានហេតុមានបច្ច័យឲ្យយើងប្រត់ប្រាស់របស់ទាំងអស់ហ្នឹងកើតអំពីហេតុពីបច្ច័យយើងបានរបស់ល្អយើងមានរបស់ល្អជួបរបស់ល្អហ្នឹងគឺជាផលរបស់កុសលផលរបស់បុណ្យខ្ញុំណាខ្ញុំត្រូវយល់ដឹងអញ្ចឹងថាយើងបានជួបរបស់ល្អគ្រប់យ៉ាងហ្នឹងឃើញរបស់ល្អឮរបស់ល្អ ធំក្លិនរបស់ល្អ ជួបញាតិល្អ មានទ្រព្យសម្បត្តិអ្វីគ្រប់យ៉ាងជាទីប្រាថ្នារបស់យើងហ្នឹង គឺផលរបស់បុណ្យវាឲ្យ ហើយបើបាបអកុសលវាឲ្យ វាជួបនៅរបស់ដែលមិនជាទីពេញចិត្តរបស់យើង ជួបកូនមិនល្អអញ្ចឹងទៅ ជួបបែកបាក់ ជួបប្រត់ប្រាស់ ជួបនរិះ អាហ្នឹងជាផលវិបាករបស់អកុសលកម្ម ជាផលរបស់បាប អាហ្នឹងឲ្យយើងពិចារណាអញ្ចឹង។ មួយទៀតចុងក្រោយ ឲ្យយើងពិចារណាថា មានសត្វលោកមានកម្មជារបស់ខ្លួនហ្នឹង កម្មហ្នឹងក៏មិនមែនសត្វលោកជាអ្នកធ្វើ គឺតួចេតនា តួចិត្តរបស់សត្វលោកហ្នឹង គេកើតអំពីហេតុ កើតអំពីបច្ច័យហ្នឹងណា វាញ៉ាំងឲ្យវិបាក ញ៉ាំងឲ្យផលរបស់ណា សុខក្តីមិនសុខក្តីហ្នឹង កើតអំពីការយើងប្រព្រឹត្តរបស់សត្វលោកមួយរូបមួយរូបនឹងឯង។ អញ្ចឹងបានព្រះអង្គសម្ដែងថា កម្មណាវត្តតីលោកោ សត្វលោកយើងប្រព្រឹត្តទៅតាមកម្ម ហើយចង់ដល់នៅសេចក្តីសុខរួចចាក់ទុកទៅបាន ព្រះអង្គសម្ដែងថា អស់នៅតណ្ហា តណ្ហកយោសัพពទុក្ខੰจิនិតិ ការអស់ទៅនៅសេចក្តី ការអស់ទៅនៅតណ្ហា គឺជាការអស់នៅសេចក្តីទុក្ខទាំងពួង។ សូមអនុមោទនី។